រឿងច្រវាក់ស្នេហ៍រាជបុត្រព្រៃផ្សៃភាគបញ្ចប់ល្បីស្នេហ៍នៅអង្គម្ចាស់រឿងទៅស្ដាងរបស់អ្នកម៉ាក់ថ្មីកំពុងតែអង្គុយសោកសៅនៅក្នុងសួនផ្កាចម្រុះពណ៌ទឹកមុខស្លេកស្លាំងរបស់នាងក្រមុំប្រែមកជាស្រស់បោះច្រើនព្រោះទទួលបានការថែទាំយ៉ាងយកចិត្តទុកដាក់នៅតែផ្លូវចិត្តដែលរងវិបត្តិយ៉ាងច្រើនរហូតមិនងាយជាសះកំធ្វើមកបាត់នេះអីរីរិកាសំឡេងស្រួយរបស់មឺធីមីពោឡាងនៅពេលដែលសង្កេតឃើញពីភាពឈឺចាប់របស់នាងក្រមុំដែលមិនព្រមរសាយទៅណាខ្ញុំម្ចាស់ពេជ្រធិនថាខ្ញុំម្ចាស់ចង់ចាញ់ពីទីនេះខ្ញុំដឹងតែពេលនេះនៅក្នុងពោះរបស់នាងមានឈាមរបស់អ្នកអង្គម្ចាស់នាងមិនអាចធ្វើអីផ្ដេសផ្ដាសទេកំរឹងរូបពេកខ្ញុំដឹងថានាងខឹងនឹងអ្នកអង្គម្ចាស់ខ្លាំងណាស់ខ្ញុំយល់ព្រោះខ្ញុំក៏ធ្លាប់ស្គាល់អារម្មណ៍នោះស្នេហាវាមិនមែនត្រឹមតែភាពស្រស់ស្អាតទេបើគ្មានការឈឺចាប់ខ្លះវាមិនគ្រប់អត្តន័យនៃក្តីស្នេហាទេមើលធីមីព្យាយាមបញ្យល់នាងដឹងថារីរិកាមានអារម្មណ៍ធុញថប់ខ្លាំងនៅពេលដែលងាកទៅណាក៏ឃើញតែមនុស្សយាមកាមយ៉ាងតឹងរឹងពេលនាងទៅណាក៏មានមនុស្សតាមមិនឈប់ត្បិតថាលើកនេះជើងមិនចាប់ខ្នោះគ្នាងមិនចាប់ច្រវាក់ខ្នោះគ្នាងតែក៏មិនក្រាត់បើជើងមិនប្រមាណដែរតែភាពឈឺចាប់កន្លងមកនេះវាធ្វើឲ្យខ្ញុំម្ចាស់ខ្លាចរអាហើយក៏ឆ្អាត់ឆ្អន់ខ្ញុំម្ចាស់មិនមានសំណាងទៅទើបបានក្តីស្នេហ៍បរិសុទ្ធដូចជាព្រះជាជាទេអ្នកណាថានាងគ្មាននាងកំពុងតែគិតវិញពីក្តីស្រឡាញ់ទៅវិញទេកុំព្យាយាមធ្វើឲ្យខ្លួនឯងឈឺចាប់អីរីរិកាខ្ញុំម្ចាស់កំពុងតែព្យាយាមទៅឲ្យផុតពីការឈឺចាប់ទៅវិញទេប្រពើខ្ញុំម្ចាស់ចង់ទៅឲ្យផុតខ្ញុំម្ចាស់គឺជាមនុស្សគ្មានតម្លៃហើយក៏ជាមេគ្រួព្រោះតែខ្ញុំម្ចាស់តែម្នាក់នាំទឹកឲ្យមនុស្សមិនដឹកអីដូចជាមេដឺនិងជូសាត្រូវស្លាប់ទាំងគ្មានកំហុសទឹកភ្នែករបស់ក្រមុំតូចស្រក់ចុះមកជាហូរហែឲ្យតែនឹកទៅដល់មនុស្សដែរនាងស្និទ្ធស្នាលនឹងតែងតែជួយរំលែកទុក្ខរបស់នាងកន្លងមកត្រូវស្លាប់ដោយសារនាងនាងពិតជាត្រង់មិនបានពិតមែនកុំយំអីណារីរិកាយ៉ាងណាមានខ្ញុំម្នាក់ដែលនៅក្បែរនាងខ្ញុំឲ្យនាងខ្ចីស្មាខ្ញុំផ្អែកទៅនាងទន់ខ្សោយមើលធីមីទាញរៀងតូចឱបក្រសាប់ក្នុងរវងដៃនាងដឹងថាអ្នកមកខាងទៀតត្រូវការការថ្នាក់ថ្នមជាជាងការបង្កប់បញ្ជានាងក៏ដឹងថារីរិកាកំពុងតែឈឺចាប់ខ្លាំងទើបវារញច្រាននាងឲ្យកាន់តែមានះនាងពិតជាមានះខ្លាំងណាស់រ៉ាដូនីកក្រាបទូលនាងទាំងមានះទាំងរឹងហើយក៏ពូកែផ្កើតបំផុតតែក៏មិនស្មានថានាងចិត្តរឹងដល់ថ្នាក់មិនអាចចូលទៅចិត្តបានបែបនេះទេម្ចាស់បងអ្នកអស់ម្ចាស់ដកដង្ហើមធំពេលដែលសម្លឹងទៅរៀងស្ដាងដែលកំពុងតែយំនៅសួនច្បារបើមិនមានមើលធីមីជួយលួងទេមិនដឹងថានាងនឹងត្រូវខូចចិត្តថ្នាក់ណាទេព្រោះយ៉ាងណាត្រង់ជាមនុស្សម្នាក់ដែលនាងប្រកាសថាមិនចង់ឃើញមុខត្រង់គិតថានឹងធ្វើអ្វីបន្តពេលនេះអ្វីដែលសំខាន់គឺត្រូវបោះសម្បត្តិជន់ក្បត់ឲ្យអស់សិនជឿថាពួកវាមិនព្រមឈប់ត្រឹមនេះទេបើមិនតាន់បានធ្វើបាបរីរិកាម្យ៉ាងទៀតកូនស្រីតាម្នាក់របស់រ៉ូហាន់សឺត្រូវទូបង្គំចាត់ការឲ្យពួកវាច្បាស់ជានៅមិនសុខហើយបាក់បាននៅថ្ងៃណាមួយមិនខានទេ
រ៉ាដូនិកតបបែបនឿយណាយហើយលួយសម្លឹងទៅរីរិកាទាំងក្តីបារម្ភក្នុងចិត្តចេះតែភ័យព្រួយថាមនុស្សរឹងម្នាក់នោះនឹងមានគ្រោះថ្នាក់ទោះជាបានដាក់បញ្ជាឲ្យការពារបានយ៉ាងល្អក៏ដោយនរណាជាកូនស្រីរបស់រូហាន់សឺស្រីម្នាក់ដែលចូលទៅធ្វើបាបរីរិកាដល់ដំណាក់នាងជាកូនស្រីលួចលាក់របស់រូហាន់សឺនាងស្អប់រីរិកាហើយព្យាយាមធ្វើបាបជាច្រើនដងទាំងដែលឲ្យមាញ់បាញ់ព្រួយទៅសម្លាប់នាងទៅទុបបង្គំយល់ថានៅពីក្រោយខ្នងស្រីម្នាក់នោះនៅមានមនុស្សជាច្រើនអ្នកទៀតមនុស្សទាំងនោះសត់តែសឹកចិត្តស្លាប់ដើម្បីការពារសមាសភាពរបស់នាងបើពេលនេះនាងត្រូវទុបបង្គំដាក់ទោសដល់ស្លាប់ជឿថាពួកវាមិនសឹកចិត្តទេអាចនឹងធ្វើឲ្យមានរឿងក្តៅក្រហាយនៅថ្ងៃក្រោយរ៉ាដូនីករៀបរាប់ប្រាប់ទាំងអារម្មណ៍ខ្វល់ខ្វាយយ៉ាងណាក៏ដោយបើសិនជាប៉ពួកដែលនៅពីក្រោយខ្នងរបស់រូណាមិនតានរលាយបាត់ទេរីរិកានៅតែមានគ្រោះថ្នាក់ដដែលបើពួកវាហ៊ានដល់ថ្នាក់បើឆោតត្រង់ឲ្យចេញទៅក្រៅប្រាសាទដើម្បីធ្វើបាបរីរិកាជាបន្តថាពួកវាមិនព្រមឈប់ត្រឹមនេះទេព្រោះតបាត់នេះទៅទូបង្គំសូមឲ្យម្ចាស់បងជួយរៀងក្រាស់ប្រញាប់ប្រសាទភ្នែកជាមួយម្ចាស់បងបង្ហាញពីភាពប្រកបប្រជារហូតដល់អ្នកម្ខាងទៀតអាចយល់ថានោះមិនមែនជារឿងធម្មតារើអ្វីនាងត្រូវរៀបអភិសេកជាមួយយើងរីរិកាមនុស្សត្រូវមានបន្ទោសថាម៉េចសំឡេងស្រួយសួរបកទៅអ្នកនៅចំពោះមុខភ្លាមភ្លាមក្រៅពីបានលឺឃ្លាប្រយោគបែបផ្ដាច់ការរបស់អ្នកអង្គម្ចាស់នាងស្ទើរតែជឿទៅជឿរបស់ខ្លួនឯងមិនណាសសក់ត្រង់ក៏អាចចូលមកចិត្តហើយបង្កប់បង្ខំនាងឲ្យរៀបអភិសេកជាមួយត្រង់យ៉ាងនេះនាងត្រូវតែរៀបអភិសេកជាមួយយើងនាងគ្មានផ្សិតបដិសេធទេអត់ទេកំរឹងទៅតឹងរីរិកាតើត្រង់កំពុងតលៃសាច់អីជាមួយជីវិតរបស់ខ្ញុំម្ចាស់អើខ្ញុំម្ចាស់ដកដង្ហើមបានធូរត្រង់មិនបានទេមែនទេខ្ញុំម្ចាស់គ្រាន់តែត្រូវការជីវិតផ្ទាល់ខ្លួនហេតុអីក៏មិនអាចស្ដាប់យើងណារីរិកាបាបដាច់ក្រាស់ក្តៅស្មាតូចចាំទាញមកប្រឈមជាមួយកែនៅត្រាជាមួយភាពប្រកបប្រជារបស់ត្រង់យើងក៏ចង់បានជីវិតផ្ទាល់ខ្លួនដែរតែក្នុងនោះគឺមាននាងនឹងបាត់របស់យើងយើងចង់ឲ្យនាងជាចំណែកមួយរបស់ជីវិតយើងណាក្មេងតូចខ្ញុំម្ចាស់ហត់នឿយរះស្ដាងងើមមុខឡើងសម្លឹងកែភ្នែកដែលមានទឹកដមរបស់អ្នកមកខាងទៀតដល់អារម្មណ៍ល្ហល់ហេវហត់នឿយដែលនៅលើឆាកល្ខោនត្រូវដើរទូជាមនុស្សល្ងង់ប្រំថយមួយជំហានទៅរីរិកាកុំមានពេកត្រង់ខាងឆ្វេងរបស់អ្នកអង្គម្ចាស់ដូចជាត្រូវបន្លាពឹសរាប់ប៉ុនមកចាក់ទំលុះឲ្យឈឺចាប់ខ្លាំងសឹងតែឈោមិននឹងហើយក៏ដឹងច្បាស់ថាតឹងវើដែលត្រង់ធ្វើចំពោះនាងកន្លងមកគឺជារឿងដាស់នាងមិនងាយកែខៃបានខ្ញុំម្ចាស់ថយហើយមិនមែនត្រឹមតែមួយជំហានទេតែក៏ចាត់ជំហានរហូតមិនអាចចូលទៅចិត្តត្រង់ម្ដងទៀតកុំចង្អុលរីរិកាចាត់ទុកថាយើងសមទោសយើងដឹងថាយើងខុសធ្ងន់តែយើងក៏ព្យាយាមកែប្រែគ្រប់យ៉ាងឲ្យល្អដើម្បីនាងហើយពេលនេះទៅប្រាដល់នេះដឹងច្បាស់ថាបើសិនជាថ្ងៃណាមួយធ្វើឲ្យមនុស្សដែលខ្លួនឆ្លាញ់បាត់បង់ជំនឿគឺមិនងាយទទួលបានភាពជឿជាក់មកវិញទេកាន់តែបានតាពីបំផ្លាញទឹកចិត្តរបស់អ្នកមកខាងទៀតក្តីស្រឡាញ់ក៏កាន់តែរសាត់តាមខ្យល់រកប៉ះមិនបានអ្នកអម្ចាស់ត្រង់គ្មានកំហុសទេខ្ញុំម្ចាស់តែទៅជាអ្នកខុសត្រង់មិនបាច់ព្យាយាមកែប្រែអ្វីទឹកអស់វាគ្មានន័យទេនាងក្រមុំតូចយំក៏គ្រុះហើយងាកមុខចាញ់ឈប់ក្លាហានប្រឈមជាមួយមនុស្សដែលនាងស្រឡាញ់អស់ពីចិត្តហើយក៏ធ្វើបាបនាងឲ្យឈឺចាប់អស់ពីចិត្តដូចគ្នាប្រយ៉ាងក៏ស្រឡាញ់នាងខ្លាំងរីរិកាឈប់ខឹងយើងទៅរីរិកាសំវោ
លើកលែងទោសឲ្យយើងទៅយើងសន្យាមិនធ្វើឲ្យនាងឈឺចាប់ទៀតទេវាគ្មានលើកទី2ទេរឿងក្រាស់ប្រញាប់សារភាពទោសកំហុសនិងសុំការលើកលែងហើយក៏ព្យាយាមបាក់ចំហដួងចិត្តឲ្យនាងដឹងច្បាស់សង្ឃឹមថានាងនឹងស្រក់កំហឹងខ្លះសូមប្រជាទៀនទៅអ្នកអង្គម្ចាស់ខ្ញុំម្ចាស់ធ្វើលោកងងថ្មិចផ្ដេកព្រមជឿមិនបានទេខ្ញុំម្ចាស់ពិតជាមិនអាចជឿពិតមែនរីរិកាគ្រវិក្បាលបកហើយប្រាប់ថានាងគ្មានជំនឿជឿជាក់លើក្តីស្រឡាញ់ដែលចេញពីមាត់របស់ទ្រង់ទៀតទេនាងរៀងចាលនាងខ្លាចភាពឈឺចាំធ្វើឲ្យនាងគ្មានអារម្មណ៍ញាប់ញយជាមួយពាក្យសារភាពរបស់ទ្រង់បើទោះជាកន្លងមកនាងចង់ស្ដាប់ពាក្យនេះខ្លាំងប៉ុណ្ណាតែពេលនេះគ្រប់យ៉ាងត្រឹមតែជាខ្យល់ប៉ះត្រជាក់ប៉ុណ្ណោះអត់ទេនាងមិនអាចធ្វើអញ្ចឹងទេនាងមិនអាចមិនជឿជាងទេរាងក្រាស់រឹតរង្វឹងដៃអាប់រាងស្ដាងចាប់ណែនចង់ឲ្យភាពកក់ក្ដៅបបអង្អែលស្នាមឈឺចាប់លើបេះដូងរបស់នាងឲ្យជាសះហើយត្រឡប់មកក្បែរត្រង់វិញខ្ញុំម្ចាស់ស្អប់អ្នកអង្គម្ចាស់បំផុតកុំស្អប់យើងអីយើងពិបាកត្រាំសំវកុំប្រេបផ្សាយបែបនេះដាក់យើងអីយើងពិតជាឈឺចាប់នាងដឹងទេកុំចិត្តដាច់ដាក់ជើងពេកអីតទៅមួយជីវិតនេះយើងត្រូវប្រើជីវិតរួមគ្នារហូតខ្ញុំម្ចាស់មិនត្រូវការប្រើជីវិតរួមគ្នាជាមួយត្រង់ទេរីរិកាស្រែកកាត់ទាំងសំឡេងញួររឿងស្ដាងក៏ព្យាយាមច្រានអ្នកម្ខាងទៀតចាញ់ចង់គេចឲ្យផុតពីភាពខំក្រើមកុំបដិសេធជាមួយយើងទោះជានាងព្យាយាមគេចចាញ់ពីយើងក៏ជើងមិនអាចលេងនាងបាត់ដតដែរយើងឆ្លាញ់នាងរីរិកាស្ដាប់បានទេបងឆ្លាញ់អូនរីចបកំឡោះបានតាំងដៃអោបនាងក្រមុំកាន់តណែនចង់ឲ្យនាងស្ដាប់ស្នូបៃដងដាក់កំពុងតលូតញាប់ប្រកាសឈឺចាប់ដែលមានច្រើនលឹះលំត្រង់ក៏ចង់ប្រាប់ថាកន្លោះមកពេលដែរនាងយំក្នុងត្រង់ម៉ាំក៏ឈឺផ្សាមិនចាញ់គ្នាដែរផ្ទៃដីដ៏ធំល្វឹងល្វើយរបស់ប្រាសាទអាត់ឡាស់ត្រូវបានរៀបចំយ៉ាងស្អាតដែលផ្កាហាយ៉ាស៊ីនពោស្វាយតាំងពីផ្លូវចូលរហូតដល់ប្រាសាទធំដែលផុសនៅកណ្ដាលផ្ទៃបងអួតកែភ្នែកមនុស្សម្នាប្រមើគ្នាមកកក់កញ្ច្រើនលើសពីថ្ងៃធម្មតាព្រោះជាថ្ងៃដែលរាជធានីទី4របស់ម៉ាដាទេប្រកាសបញ្ចប់ភាពនៅលីវហើយប្រកាសសិទ្ធឲ្យស្រីស្អាតទៅច្រឡឹងជាអ្នកដែលគ្រប់បេះដូងរថយន្តទំនើបបត់ចូលមកក្នុងបរិវេណប្រាសាទបន្តកន្ទុយគ្នារួមជាមួយនឹងការហើយហោមអមដំណើរយ៉ាងអធិកអធមបំផឹករាជបុត្រទាំង4របស់ម៉ាដាទេបោះជំហានចេញពីរជនទំនើបបន្ទាប់ពីប៉ារីវ៉ាដឹងនៅទូនាទីប្រញាប់ចុះមកបើកទ្វារថ្វាយអេអាន់ត្រីរាជបុត្រច្បងរបស់ម៉ាដាទេហើយប្រអប់ដែរក្រាស់ទៅឲ្យជាយារូបស្រស់របស់ខ្លួនតាងដៃត្រង់បន្ទាប់មកក៏ដាក់ដៃឲ្យស្រីស្អាតទន់ភ្លន់ដូចជាលូសេណាក្រៀកដៃរបស់ត្រង់បោះជំហានចូលទៅក្នុងប្រាសាទមិនស្មានទេថាអ្នកម្ចាស់ដ៏ខ្ពង់ខ្ពស់នឹងតាមចិត្តខ្លួនឯងដូចជារ៉ាដូនិកអាចចោះទុនដាក់ខ្លួនដល់ថ្នាក់នេះសោះសម្ដែងកលោះរបស់អ្នកម្ចាស់នៃរូអាប៉ូឡាបន្តពីកាយភ្នែកប្រទេសជាមួយភាពស្រស់ស្អាតនៃផ្កាហាយ៉ាសិនដាក់ខ្លួនសេនដរិកអ្នកម្ចាស់ពើផ្ទួនពាកព្រោះមិនយល់ព្រោះត្រង់ក៏មិនបានដឹងរឿងច្បាស់អំពីម្ចាស់បងនៅអនាគតប្រជាជាតិរបស់ត្រង់ច្បាស់លាស់ទៅការដែរសំនួនពាករបស់ម្ចាស់បងរស័តមកប៉ះត្រជាវាសាងនៅភាពចម្លែក
ក្របអតនីគឺអាស្រ័យទៅលើហើយយ៉ាសិនទៅនេះហើយនៅរអាត្រឹងពលតាប្រមានតាព្រះជាជាដែលប្រៀបដូចជារាជនីនៃផ្កាតើមានផ្កាច្រើនប្រភេទដែលត្រង់ស្គាល់ហើយដឹងច្បាស់ពីអតនីរបស់វាមានអ្វីជាពិសេសជាងដែលត្រង់ប្រាប់ទៅបង្គំឲ្យត្រៀមខ្លួនទៀតមិនទេអាចថាបែបនោះក៏បានព្រោះនេះគឺចេញពីទឹកចិត្តពិតម៉ាឡេអូរាជបត្តិទី3ចាល់ខ្សែនៅត្រាដមុតស្រួយរបស់ត្រង់សំឡឹងមើលទៅផ្កាជាច្រើនដែលលម្អប្រាសាទមិនយល់ដូចគ្នាមកកននៃអម្ចាស់រ៉ាដូនីកត្រង់ជ្រើសរើសតែមួយពណ៌នេះដើម្បីលម្អក្នុងពិធីរៀបអភិសេករបស់ត្រង់ដូចជាមិនឃើញមើលធីមីប៉ានីត្រង់ណាស់ណាលូសនាប៉ូឡាងក្រោយចាប់អារម្មណ៍ថាបាត់សមាជិកម្នាក់ក្នុងចំណោមព្រះជាជីរបស់អ្នកអង្គម្ចាស់នេះនៅក្នុងដំណាក់ជួយមើលការខិតត្រូវលើការតបតាំងកូនក្រមុំនៃរូអាប្រញាប់ឆ្លើយតបប្រុសដឹកថាពេលនេះមានតែស្រីស្អាតសម្រាប់ចិត្តរបស់ត្រង់ប៉ុណ្ណោះដែលអាចចូលទៅជិតអនាគតព្រះជាជីរបស់អ្នកអង្គម្ចាស់បាននៅក្នុងរាជដំណាក់ដល់ធំស្កឹមស្កាយពេញព្រៀបតដល់ខ្លួនក្រអូបចាប់ចិត្តនឹងរៀងស្ដាងដល់ស្រស់ស្អាតកំពុងតអង្គុយស្ងៀមដូចជារូបចម្លាក់ឲ្យគេតបតាំងខ្លួនឲ្យបែបថាមិនអាចប្រកែកបានម្ចាស់បងទើបបង្គំសំពៃបន្តិចជំហានវែងវែងរបស់អ្នកអង្គម្ចាស់រូបសង្ហាដែលសម្ដៅមរុះអ្នកដែលកំពុងតសង្ងំតែខ្លួននៅក្នុងរាជដំណាក់យ៉ាងស្រស់ស្អាតតែទោះជាចាប់បានពេលវេលាផ្ទាល់ខ្លួនយ៉ាងណាអ្នកអង្គម្ចាស់ក៏មិនអាចមើលរំលងពីវត្តមានរបស់មើលធីមីសដែរក្រាប់ទៅស្រីស្អាតញញឹមបន្តិចហើយងាកទៅរកស្រីបំរើពួកនាងចេញមកក្រៅសិនមកហើយព្រោះតែយល់ចិត្តអ្នកមកខាងទៀតដែរទៀមទានៅស្ងាត់ស្ងាត់ជាមួយក្រុមមំតូបទៅមើលធីមីសចាំបាច់ជួយរៀបចំឲ្យនៅវេលាបន្តរៀបដំណាក់ដល់ធំមានត្រឹមរៀងក្រាស់របស់អ្នកអង្គម្ចាស់និងក្រុមមំតូបល្អិតរាជការដែលកំពុងតបាយទៅកញ្ចក់ធ្វើជាមិនចាប់អារម្មណ៍ជាមួយអ្នកមកខាងទៀតថ្ងៃនេះនាងពិតជាស្រស់ស្អាតខ្លាំងណាស់ស្អាតខ្លាំងជាថ្ងៃធម្មតាទាំងដែររាល់ពេលសម្រស់របស់នាងក៏អាចអន្ទងចិត្តរបស់មនុស្សគ្រប់គ្នាបានតហើយផ្ទៃមុខសមត់ម៉ងរបស់នាងត្រូវបន្ថែមគ្រឿងសម្អាងតម្លៃថ្លៃធ្វើឲ្យសម្រស់របស់នាងកាន់តែលេចធ្លោរាងទៅចមាត់របស់នាងក៏ត្រូវស្រោបដារូបរឹបរាងពណ៌សយ៉ាងស្រស់ស្អាតដូចជាទេពធីតានៅអង្គម្ចាស់បោះជំហានចូលមកចិត្តរាងស្ដាងត្រង់ដាក់ដៃលើស្មាតូចហើយអោនមុខសង្ហាចុះមកយកចង្កាដាក់លើស្មាស្រីស្រស់កែណេត្រាដកមុតស្រួយតសម្លឹងទៅកញ្ចក់ព្រះជាជីរបស់បងស្អាតណាស់មិនមិនញញឹមបន្តិចមកថ្ងៃមកកកាគ្មានណាធ្វើមុខបាត់នេះទេខ្ញុំម្ចាស់ញញឹមមិនចាញ់បងដឹងតែបងសន្យាពីថ្ងៃនេះទៅបងនឹងធ្វើអូនមានតែស្នាមញញឹមប៉ុណ្ណោះបងនឹងស្រឡាញ់អូនហើយនឹងបិទពួកយើងនឹងនៅជាមួយគ្នាយ៉ាងមានក្តីសុខបំផុតលើកលែងទោសឲ្យបងទៅណាបងសន្យានឹងមើលថែអូនឲ្យបានល្អរាជទាយាខ្សាប់សាស្រាដាក់ទៅជារបស់នាងក្រមុំហើយបងអូចង់ច្រមុះលើថ្ពាល់ទុនរលងរបស់នាងថាថាដឹងហើយហៅរកភាពផ្អែមល្ហែមត្រូវចាំណាបងធ្វើអ្វីៗ13តែអូនម្នាក់គត់រីរីកាបើបើមាត់ក្រាស់ខំច្បិចតឹងទៅជារបស់នាងក្រមុំតិចតិចធ្វើឲ្យបែកដងតូចលោតញាប់ព្រឺព្រួចញាប់ញ័រសឹងតែទុនដៃទុនជើងប្រាប់ដៃក្រាស់ចាប់ទាញរត់រើបរបស់នាងក្រមុំទំលាក់ចាស់ធ្វើរីរីកាបើកភ្នែកធំធំដោយភ្ញាក់ផ្អើលអ្នកអម្ចាស់បបោមកទៅស្រែកហាមទាំងសម្លេងញើទៅត្រឹតបងមកធ្វើបាបអូនទេតែចាប់បងជាអ្នកស្លៀកពាក់ឲ្យវិញសម្លេងពីរោះរបស់អ្នកអម្ចាស់នៅតែបន្តខ្សឹបតិចតិចដាក់ត្រជារបស់នាងក្រមុំធ្វើបែកដងតូចញាប់ញួររកតែប្រកែកមិនបានរោពោសរបស់នាងក្រមុំធ្លាក់ចុះមកត្រឹមមួយកំណាត់ខ្លួនដល់ស្នាដៃរបស់អ្នកអម្ចាស់ដែលប្រាប់ពេលមិនយូររៀងក្រាស់សម្លឹងរៀងកាយអាក្រាតល្វែងលើរបស់ស្រីតូចសម្រាប់ចិត្តមកដាក់ភ្នែកភាស្រស់ស្អាតរបស់នាងធ្វើឲ្យឈាមនៅក្នុងខ្លួនរបស់ទ្រង់ឡើងកម្ដៅជាតារ៉ែផ្សឹងទៅទប់អារម្មណ៍មិនបានចាប់នាងយកទៅដាក់ទៅម្ដងហើយម្ដងទៀតឲ្យឆ្អាតឆ្អិនតែសម្រាប់ក្មេងតូចម្នាក់នេះ
គឺធ្វើឲ្យអ្នកអង្គម្ចាស់មានតម្រូវការមិនឈប់គ្មានពាក្យថាឆ្អែតរីរិកាបាត់ផ្នែកចិត្តឈឹងយកខ្លួនទៅត្រឹកនាងមិនហ៊ានសំឡឹងមើលរូបភាពអាក្រាតរបស់ខ្លួនដែលកំពុងតែបង្ហាញរូបរាងនៅក្នុងកញ្ចក់បានត្រឹមតែក្តាប់ដៃណែនពេលអ្នកម្ខាងទៀតយកបបោមាត់ក្តៅក្តៅមកដាក់លើស្មារបស់នាងដែលហាក់ដូចជាការលួងចិត្តខ្វាក់អន្ត្រីខ្លួនធំទៅតែស្លាប់ហើយចូលមកវ៉ាន់តូសូដល់ឆ្លួយឆ្លាតសំឡឹងទៅអ្នកអង្គម្ចាស់ហាក់ដូចជារងចាំស្ដាប់បញ្ជាហើយនៅពេលដែលត្រង់ងក់ក្បាលមេតាបាសៃក៏ទៅតែស្លាប់ផលបន្តមកមិនដល់5នាទីផងវ៉ាន់តូសូក៏ត្រឡប់មកវិញជាមួយអាស្ដាងពូមាសមួយដែលត្រូវកញ្ញាំជើងដល់រងមមរបស់វាខ្ញាំចប់អ្នកម្ចាស់លាដៃចាំទទួលអាមាសនោះពីអន្ត្រីសំណាប់ហើយសັດដែលពូកាយយកការដូចជាវ៉ាន់តូសូក៏បញ្ញាប់ដាក់អាវទៅក្នុងប្រអប់ដៃរបស់ត្រង់ភ្លាមរៀបរាប់កំឡោះប្រញាប់យកអាមាសនោះមកដដាប់លើរាងកាយស្ដាងតូចរបស់កពុះស្នាថ្នមថ្នមដែលយកចិត្តទុកដាក់បន្តមកក៏ចាប់ទិញរូបដែរត្រូវទម្លាក់ចុះទៅក្រោមលើកជើងមកពាក់ឲ្យនាងក្រមុំវិញហើយក៏យកស្បៃពោសយ៉ាងស្អាតស្អាតមកគ្របលើស្មារបស់នាងបិទបាំងស្នាមអាវពូមាសដែលត្រង់ទៅតពាក់ឲ្យនាងមុននេះស្អាតណាស់មហាសីសំដាប់ចិត្តរាងត្រាស់ថាប់នាងមឹកសើតើបចាប់នាងក្រមុំឲ្យក្រោកឡើងខ្ញុំម្ចាស់មិនយកពីត្រង់ទេក្រមុំតូចប្រាប់ដល់សំឡេងស្រាលនាងមានអារម្មណ៍ថាខ្លួនឯងដូចជាចាប់អន្ទាក់ធ្លាក់ទៅក្នុងល្បែងរបស់អ្នកអង្គម្ចាស់ម្ដងទៀតដោយមិនដឹងខ្លួនម៉ែព្យាយាមយល់ក៏បានតែសំត្រឹមអូនលើកលែងទោសឲ្យបងប៉ុណ្ណោះហើយច្បាប់កំឡោះតបទៅវិញបែបសំចិត្តតែនាងក្រមុំក៏នៅតែរឹងរូសងាកមកចាញ់មិនខ្វល់ដដែលប្រាប់ដែរក្រាស់ក្តាប់ដែរទៅសលូនចប់ហើយនាំនាងចាញ់មកក្រៅយ៉ាងស្ងប់ស្ងាត់បំផុតរីតិកាបាក់ភ្នែកធំធំសម្លឹងមើលទិដ្ឋភាពដែលនៅចំពោះមុខភាពអធិកអធមនៃពិធីធ្វើឲ្យនាងក្រមុំសឹងតែមិនជឿនឹងភ្នែកថានេះគឺជាមង្គលការរបស់នាងដែលសំខាន់នាងកំពុងតារៀបអភិសាយជាមួយទីជាតិទី4របស់ម៉ាដាទេដែលនាងស្រឡាញ់ត្រង់អស់ពីបេះដូងបើទោះជាបេះដូងមានត្រាឈឺចាប់តែនាងនៅតែមិនអាចហាមចិត្តមិនឲ្យស្រឡាញ់ត្រង់មិនបានពិតមែននាងក្រមុំក៏លើកភ្នែកទៅសម្លឹងហាយ៉ាសិនដែលត្រូវគេចាត់ទុកថាជាតួសំខាន់នៅក្នុងពិធីថ្ងៃនេះវាត្រូវបានគេរៀបចំយ៉ាងស្អាតស្អាតតាំងពីច្រកចូលបរិវេណរបស់ប្រាសាទមកនៅមានភ្ញៀវជាច្រើនកកកដែលសត្វតាជាអ្នកមានមុខមានមាត់នាងក្រមុំចៅផ្នែកទៅប្រទេសនឹងស្នាមញញឹមស្រស់ក្នុងនៃស្វាកុមរបស់ស្រីស្រស់ស្អាត3រូបដែរនៅក្នុងនោះអ្នកដែលនាងស្គាល់ច្បាស់ជាងគេគឺមើធីមីហើយបើស្មានមកខុសទេស្រីស្អាត3អ្នកទៀតគឺជាព្រះជាយរបស់អ្នកអង្គម្ចាស់ទាំង3ហើយហើយចុះនាងពេលនេះនាងកំពុងតែឈានជើងមកប្រកាសប្រាប់ពិភពលោកថានាងគឺជាមនុស្សរបស់រ៉ាដូនិកវេណេសម៉ាដាទេនាងដឹងថាពេលនេះនាងក្រំតែនៅក្នុងសុបិនពេលភ្ញាក់ឡើងនឹងត្រូវឈឺចាប់ខ្លាំងម្ដងទៀតអ្នកអង្គម្ចាស់ដកគពងខ្ពស់គ្មានផ្លូវចោះតុនមកស្រឡាញ់នាងទេនាងដឹងច្បាស់នោះក្រំតែជាស្នេហ៍បើកបាញ់ឆោតរ៉ាដូនិកងាកមកទៅប្រសាទភ្នែកជាមួយមែនថៃនិងវ៉ារិនកូជាសង្កាត់ដោយជាការដាក់បញ្ជាអាកបាំងបន្ទាប់មកក៏ក្តាប់ដៃរបស់នាងក្រមុំយ៉ាងណែនដោយខ្លាចថាបើជ្រុលតែបន្ធូរដៃតែបន្តិចនឹងរបូតនាងចាញ់ពីជីវិតបើយើងកាត់ដៃអូនហើយយើងមិនប្រលែងទេស្នាមញញឹមស្រស់លេចចេញពីបបោមាត់បរោះឆ្វាំងឆ្វាយស្រោបពេលដែរចំហៀនជើងរបស់កូនកំឡោះនឹងកូនក្រមុំស្រស់ស្អាតទាំងពីរបោះចំហៀនទៅលើព្រំក្រហមដែលត្រូវបានរៀបចំយ៉ាងស្អាតភាពស្អាតស្អាតនៅស័ក្តិសមធ្វើអ្នកដែលចូលរួមគ្រប់គ្នាសរសើរមិនដាច់ពីមាត់គ្រប់គ្នាចោលភ្នែកមកជាយីរបស់អ្នកអង្គម្ចាស់មិនឈប់ឈររហូតធ្វើឲ្យម្ចាស់កម្មសិទ្ធិអត់ខឹងមិនបានពិតមែនទោះដឹងច្បាស់គ្មានអ្នកណាម្នាក់មានសិទ្ធិមកដណ្ដើមនាងចាញ់ពីទ្រង់របស់ទ្រង់តែនៅអង្គម្ចាស់អត់មិនបាននឹងខឹងរាល់ពេលដែលគេសម្លឹងរៀងទូចអង្គរាជឈុតសោះដែលឈើអមលើព្រំក្រហមលើកដៃច្រងឡើងលើពេលនៅអង្គម្ចាស់នឹងក្រមុំតូចបោះជំហានមកដល់ផ្កាក្រអូបនិងស្រស់ស្អាតជាច្រើនបាច់មកលើរាងកាយទាំងពីរក្នុងនេះ
ជូនពរតាំងពីពេលដែលត្រង់បោះជំហានដំបូងរហូតមកដល់កន្លែងដែលអាចារ្យកំពុងតែតាំងទីដែលមានដៃកាន់ព្រះកពីមួយក្រាស់ខ្មឹកកូនកំឡោះនិងកូនក្រមុំសម្លឹងមុខគ្នាដោយអារម្មណ៍ស្នេហាពេញបេះដូងតែព្រោះតែរបងនៃភាពមានះក៏ខៀងក្តីស្នេហានោះចាំមិនអាចបង្ហាញចេញមកក្រៅអស់យ៉ាងយូរហើយមកទល់ពេលនេះភាពមានះនៅតែមានអំណាចគ្រប់គ្រងគ្រប់ដណ្ដប់លើចិត្តស្រឡាញ់នៅម្ចាស់ទី2សម្លឹងមកព្រះច្បတ်រ៉ាដូនិកដែលកំពុងតែឈលលើចំណិចតាមតឹងបំផុតក្នុងជីវិតបើសិនជាមនុស្សធម្មតាប្រហែលជាកំពុងតែសប្បាយចិត្តតែនេះមិនមែនទេព្រះស្រីដាត្រង់កំពុងតែកាន់ដៃឲ្យឈើលើកំរាប់ព្រំជាមួយមិនតាន់លើកលែងទោសឲ្យត្រង់នៅឡើយហើយរឿងជាក្បាលដល់ធំមួយនៅមិនតាន់បានជំរះត្រង់ងាកទៅប្រសាទភ្នែកជាមួយអ្នកម្ចាស់អេអានត្រេបង្ហាញពីការប្រឹងប្រយ័ត្នហើយអ្នកដែលជល់ពីនៃពីខ្សែភ្នែកនោះក៏បានតែងក់ក្បាលយកស្រាប់តែម្ចាំងប៉ុណ្ណោះដាត់រ៉ែចំណិតរបស់អ្នកអង្គម្ចាស់នៃរូអាចូលមកចិត្តត្រង់ដើរគ្រប់ហើយអោនខ្សឹបតិចតិចដាក់ត្រជៀករបស់ត្រង់ខ្លាំមើលពួកវារហូតទៅតែកំតាត់ចាកាអ្វីដែលសំខាន់ពេលនេះឯងនិងអ៊ីដិនត្រូវតែរៀបចំកូនចៅការពារសុខភាពរបស់រាជវង្សម៉ាដាទេទាំងអស់ក្រាបទូលអង្គម្ចាស់នាងម្ចាស់រ៉ាដូនិកវណ្ណសម៉ាដាទេតើត្រង់ពិតជាព្រមទទួលនៅនឹងរិទ្ធិកាជូលៀនអូធ្វើជាមហេសីមិនថាថ្ងៃក្រោយជួបឧបសគ្គក៏មិនបោះបង់គ្នាចោលដែរមែនទេអាចារ្យសូឡាងបន្តពីអានព្រះគម្ពីរឲ្យកូនកំឡោះនិងកូនក្រមុំស្រស់ស្អាតស្ដាប់រីករាល់ហើយយើងព្រមទោះជាថ្ងៃក្រោយមានរឿងអ្វីកើតឡើងក៏ដោយយើងមិនបោះបង់រិទ្ធិកាដាច់ខាតយើងអាចលះបង់គ្រប់យ៉ាងដើម្បីនាងរីច្បាប់កំឡោះចោលស្នាមញញឹមបរិសុទ្ធមកកាន់នាងក្រមុំហើយនាងបានឃើញពេញភ្នែកហើយក៏ចង់ឲ្យនាងជឿជាក់ដូចគ្នាបេះដូងរបស់ក្រមុំតូចលុតញាប់នាងសំឡឹងទៅអ្នកមកខាងទៀតដែលអះអាងមកច្បាស់ច្បាស់ដូចជាការពិតរហូតនាងមិនដឹងថាតើអ្វីដែលត្រង់កំពុងតាមមានបន្ទូលពិតឬក៏អត់ភ្នែកនឹងភ្នែករវល់តែប្រសាប់គ្នាទៅវិញទៅមកតើមិនបានចាប់អារម្មណ៍ថាអាចារ្យដែលកំពុងតែកាន់ព្រះគម្ពីរនៅក្នុងដៃមានទឹកមុខមិនស្រួលកែភ្នែកកំណែសម្លាក់មករកនាងក្រមុំតូចដែលកំពុងតែឈរមិនដឹងអីនាងកំពុងតែបែងចែកអារម្មណ៍មិនច្បាស់ថាត្រូវរំភើបឬត្រូវប្រឹងប្រយ័ត្នរាល់សម្ដីគ្រប់ម៉ាត់របស់ត្រង់នាងសម្លឹងទៅនឹងអង្គម្ចាស់ទៀមទាចម្លើយនាងក្រំតែចង់ដឹងថាតើនោះជាការពិតឬក្លែងក្លាយរីកាសំណេះស្រ័យរបស់នាងអង្គម្ចាស់ឡើងសឹងតែផ្លន់ហើយរហ័សចាប់កបិតដែលមានមុខស្រួចចាប់នៅពេលដែលអាចារ្យកំណាច់លួចហូតកបិតដែលមានសន្តានស្ដាំងចេញមកចាក់តម្រង់ពោះតូចរបស់រីកាតើក៏ត្រូវភ្នែករហ័សរបស់នាងអង្គម្ចាស់ឃើញតន់រីកាភ័យស្លន់ពេលដែលឃើញឈាមហូរយ៉ាងច្រើនចេញពីដៃរបស់អ្នកអង្គម្ចាស់តែត្រង់នៅតែក្លាហានចាប់មុខកបិតនោះចាប់អ្នកអង្គម្ចាស់ស្រីទៅស្រែកផ្លាត់សម្លេងដាច់ភ័យខ្លាចនាងចាប់ដៃរបស់ត្រង់ចាប់តែក៏ត្រូវរៀងក្រាស់ចាប់ទាញឲ្យមកឈរក្រៅខ្នងជើងមុំរបស់រាជបុត្រកំឡោះធាក់ទឹកអាចារ្យខ្លាចបន្លំឲ្យដួលផ្ងាកក្រោយព្រមទឹកកឆកបិតមកក្នុងដៃគប់យ៉ាងរហ័សចំត្រង់របស់អ្នកម្ខាងទៀតដេកប្រកាច់នៅក្នុងថ្លុកឈាមទាំងដង្ហើមផ្ទឹកផ្ទឹកហើយងាកមករករីរីកាដែលកំពុងតែញោខ្លួនព្រោះតែភាពភ័យខ្លាចអូនមកអីទៅមកទេអ្នកអង្គម្ចាស់កាពីអ្នកអង្គម្ចាស់សំណែងទាំងរបស់វ៉ារ៉ាកូចេញមកជាឲ្យមិនប្រមាណនៅទីផងក្រុមអង្គរជាច្រើនអ្នកក៏បង្ហាញខ្លួនតែអ្វីដែលមិននឹកស្មានគឺអ្នកដែរធ្វើជាអ្នកបម្រើនៅក្នុងពិធីនេះសិតតែជាមនុស្សដែលមានបំណងធ្វើគុណអ្នកអង្គម្ចាស់ជន់ដែលបំលំខ្លួនចូលមកហត់យកវត្តចេញពីក្រំទឹកយ៉ាងក៏គ្រឹកក្រែងមកកាន់គ្រប់ដៃអ្នកអង្គម្ចាស់នឹងរិទ្ធិការត្រូវហោមប៉ាត់ទៅដល់ក្រុមជន់ក្បាត់បង្កប
ភាពវឹកវរបង្កឡើងដោយបាក់ពួករបស់រ៉ូហាន់សឺធ្វើឲ្យកើតភាពចលាចលពេញអាត់ឡាស់ម្នាក់ម្នាក់មានទឹកមុខភ័យព្រួយតែដែររាជបុត្រកំឡោះនិងរាជរេការត្រូវឡើងពាត់ដោយក្រុមជន់ក្បាត់ពួកអញជាកូនចៅរបស់រ៉ូហាន់សឺមែនទេក្រាបទូលបើត្រង់ដឹងច្បាស់ហើយមិនបាច់ឲ្យទូបង្គំត្រឹមតែនាំខ្លួនទេថ្ងៃនេះក្រាបពិតមិនត្រូវកើតមានទេបើត្រង់មិនស្រាច់ស្រេចចង្រៃទូខ្លាំងពេកម៉ែក្រុមដែលមានមុខកំណាច់លើក្បាត់ចង្អុលមុខរបស់រាជរេការពេលចម្ងាយហើយសម្លាប់មុខរបស់នាងក្នុងនៃស្អប់ខ្ពើមធ្វើឲ្យនាងក្រមុំភ័យរន្ធត់តែផ្អាប់ដែរក្រាស់របស់នាងអង្គម្ចាស់ក្តាប់ដែរទៅចាប់ប្រាប់កំឲ្យនាងភ័យខ្លាចពេលដែលនៅក្បែរត្រង់អាយគ្មានសិនមហាប្រជាជីវរបស់ជើងបែបនេះទេឆាប់សំទោសនាងភ្លាមបើឯងចង់ឲ្យសាសាប់របស់ឯងនៅល្អឬច្បាប់កំឡាក់ខំថ្មិញគម្រាមយ៉ាងកំណាច់បង្ហាញទឹកមុខខាងក្រៅពេលដែលមានមនុស្សអាក្រក់ប្រមាថរៀងស្ដាងនៅចំពោះមុខអ្នកអង្គម្ចាស់តិចមានរឿងមិនល្អចំពោះរ៉ាដូនេះនឹងរីកកាត់ទៅត្រង់ឆាប់ទៅជួយត្រង់ទៅមើលធីវីចាប់ដើមនៅមិនសុខពេលដល់ស្ថានភាពស្រាប់តែច្បុកច្បល់តែអ្នកអង្គម្ចាស់ទាំងអស់បែរជាអាចអង្គុយធ្វើចិត្តត្រជាក់បានយ៉ាងងាយកំរាមបន្តិចទៀតនឹងមានរឿងល្អមើលហើយអ្នកអង្គម្ចាស់នៃរូអាតបវិញខណៈដែលរីកចាប់ទាំងអស់កំពុងតែញញឹមចង់មកហាក់ដូចជាមកឲ្យជន់ក្បត់ដែលមិនប្រមាណខ្លួនថ្ងៃនេះទូបង្គំបដិសេធជីវិតជាមួយត្រង់ហើយត្រូវហើយអាយមិនត្រឹមតែបដិសេធជីវិតធម្មតាទេតែឯងក៏បដិសេធជីវិតដល់ភាពងងខ្លាំងយើងអស់ឱកាសឯងម្ដងទៀតឆាប់សំទោសបដិសេធជីវិតរបស់ជើងភ្លាមឬច្បាប់កំឡាប់បញ្ជាដល់សមរិទ្ធរាសាស្មារតីធម្មតាមិនមានតស្លុតសូម្បីតែបន្តិចបើទៅជាទូបង្គំស្លាប់ក៏ត្រូវតែមានត្រង់នឹងស្រេចចឹករ៉ៃនេះទៅកំដរដែរប្រហែលនៃឯងដែលឆាប់ដូចជាឯងនេះសំតងាប់ទៅដល់សាធ្មេញក្រពើចូលមេក្រុមខេតកោស្រែកយ៉ាងខ្លាំងហៅឲ្យកូនចៅក្រុមមកកប់ដែលមានគ្រាច្រើនសន្ធឹកសម្រុកចូលត្រកូនក្រុមអង្គកំឡោះទាំងពីររិទ្ធិការស្រែកខ្លាំងៗខ្ទប់មុខចាប់ពេតដែលឃើញមុខកបិតសោះស្ញាច់របស់ពួកគេកំពុងតែសម្ដៅមករកនាងរៀងក្រាស់ក៏អពពន្ធសម្លាញ់ហើយសម្លឹងទៅសត្រឹកដែលនៅចំពោះមុខដោយភាពពេជ្រីណាស់ម្ចាស់អមេកត្រង់អាចនៅស្ងៀមរិទ្ធិការនឹងរ៉ាដល់នេះកំពុងតែមានគ្រោះថ្នាក់ឲ្យយើងមិននឹងអាចនៅស្ងៀមបែបនេះមើលធីមីស្រែកខ្លាំងៗដាក់ស្វាមីហើយស្ទុះចេញពីអីប្រងនឹងរត់ទៅក្នុងចំណោមមនុស្សដែលវឹកវរតែអ្នកអង្គម្ចាស់នៃរូអាក៏ចាប់ទាញស្រីស្អាតអើអង្គុយនៅកន្លែងដើមវិញបងប្រាប់ហើយថាគ្រប់យ៉ាងមិនអីទេអត់ទេត្រង់មិនអាចគ្មានទឹកចិត្តយ៉ាងនេះទេសុំអូអីមិនក៏ត្រង់ណាប់គ្នាគង់ប្រថាប់ដូចគ្មានរឿងអីសោះអញ្ចឹងមែនហើយអីមិនក៏ត្រង់អាចនៅស្ងៀមមកលេអូនៅអង្គម្ចាស់រ៉ាដូចកំពុងតែមានគ្រោះថ្នាក់មើលប្រហោះរបស់ត្រង់ចាស់មានឈាមហើយអូរូរ៉ាប្រាប់ទៅស្វាមីដែលអាចអង្គុយស្គៀមត្រឹងសម្លឹងមើលអ្នកដែលជាប្អូនហូរឈាមបានទោះធម្មតាត្រង់សោះក៏ក្រាស់តែមិនគួរណាតែក៏មិនគួរសោះក៏ក្រាស់ថ្នាក់នេះដែរខ្វាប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 សម្ដែងក្បិតទង្គិចនឹងសាច់ឈាមក្រហមច្រាលហូរចេញពីរាងកាយរបស់បុរសមានមុំជាច្រើននេះសម្ដែងជាចាប់លន់កោរពងធ្វើរីរិកាខ្ទប់ត្រជាតុនជើងទឹកភ្នែកក៏ស្រក់ចុះប្រភពជាចាប់អើអេក្រុមតូចបាត់ផ្លែចិត្តឆឹងរាងកាយញ័រខ្លាំងពិបាកនឹងគ្រប់គ្រងរាងកាយរបស់បរោះមានធំពីបីអ្នកត្រូវកាប់ដល់កបិតខ្ទាតឈាមលើខ្លួនរបស់អ្នកដែលជាមេកាយធ្វើឲ្យមេក្រុមរបស់ខេតកោស្រុតចិត្តមេក៏កូនចៅរបស់គេកាប់សម្លាប់គ្នាឯងយ៉ាងនេះកូនចៅចំណិតរបស់ខ្លួនក៏ប្រាជ្ញាដូចស្លាប់ក្បាលជើងយ៉ាងណោះធំសុបបីតែឱកាសតដៃក៏គ្មានផងមានរឿងអីក៏ឡើងមេកាយដែលត្រូវឈើកណ្ដាសាប់កូនចៅចំណិតស្រែសួរដែលភៀកក្តៅក្រហាយទៅកាន់អ្នកដែលកាន់កបិតកាប់គ្នាឯងអស់ពេលដែរឯងអាចក្អេងក្អាងហើយនៅរអែអ្នកអង្គម្ចាស់ទី2ចុះពីកៅអីហើយសម្ដៅទៅរកមនុស្សធំធំកាត់ហ្វឹងមនុស្សជាច្រើនក្រោមភៀកភ្ញាក់ផ្អើលរបស់ភេជាហើយប្រើតែអំណាចនៅឥទ្ធិពលរបស់ទ្រង់ទៅគ្មាននរណាម្នាក់រៀងផ្លូវ
ហើយក៏បាក់ផ្លូវឲ្យត្រង់ទៅដល់កោដៃយ៉ាងលឿនអ្នកអមចាស់មើលធីមីស្ទើរទៅតាមអ៊ីដែនខាត់ចាប់ឲ្យនៅស្ងៀមមួយកន្លែងកំតណៃប្រជាជាតិរឿងនេះអ្នកអមចាស់ត្រង់ដោះស្រាយបានក្រាបទូលតែសូមត្រង់ជឿជាក់ទៅលើព្រះសព្វមីក្រាបទូលប៉អ្នកអមចាស់នៃរូអាផ្ដាត់ម្រាមដៃតែបន្តិចកូនចាស់ក្រុមមកកប់របស់ត្រង់ក៏បង្ហាញខ្លួនឲ្យបណ្ដាជួនក្បាត់មួយក្រុមចេញមកយ៉ាងច្រើនធ្វើឲ្យមេក្រុមខេតកោស្លុតចិត្តឆ្ងល់ណាស់មែនទេដែលសង្កត់កូនចាស់របស់អញកាប់សម្លាប់គ្នាព្រោះទៅពួកគេជាកូនចាស់ក្រុមមកកប់របស់ជើងមិនអាចនោះព្រោះឯងសង្ឃឹមខ្ពស់ពេកឯងប្រហែលរហូតលៀងក៏ទៅជន់ក្បាត់ក្នុងអត្លាស់មិនគោះមានមនុស្សផ្លាយច្រើនដល់ឡើងទេឯងចង់ជើមកគៀកនៅអមចាស់ក៏នាំគ្នាមកជាក្រុមផ្ដុំគ្នាមានតែមនុស្សល្ងងទៅមិនចាប់អារម្មណ៍នៅរូអាតបទៅទៅមុខស្មើតែបង្កប់នៃកំណាច់ក្នុងអារម្មណ៍ក៏ខឹងឆេះឆួលនឹកដល់ភាពប្រហិនរបស់មនុស្សមួយក្រុមតូចបើជ្រុលជាត្រូវស្លាប់ហើយនៅអង្គម្ចាស់កំដោះទូបបង្គំតែម្ដងទៅម៉ែក្រុមខេតកោដាក់ដឹងថាខ្លួនកំពុងតែចាញ់ប្រៀបក៏ចាប់ផ្ដើមខឹងសម្បាលើកកបិតមុតស្រួយកាប់យ៉ាងរហ័សកាប់មកលើនៅអង្គម្ចាស់នៃរូអាស្រាប់ពេលដែលសម្រេចដែលមានក្នុងនៃគម្រាមរបស់គេលន់ឡើងនៅអង្គម្ចាស់មើលធីមីស្រ័យទាំងរត់ធន់ពេលដែលឃើញស្វាមីបណ្ដោចិត្តស្រាប់តែក្លាហានយកដៃទៅចាប់មុខកបិតហើយមិនព្រមគិតទៅណានាងស្ទើរតែទន់ជង្គង់ហាត់អីថ្ងៃនេះអ្នកអង្គម្ចាស់គ្រប់អង្គទុកគ្រោះថ្នាក់ជារឿងសាមញ្ញនេះប្រើកបិតមុខសស្ញាច់ត្រូវអ្នកអង្គម្ចាស់កាច់បបាក់ត្រឹមតែដៃម្ខាងស្នាមញញឹមចុងមាត់របស់ត្រង់លេចឡើងបញ្ជាក់ពីការមើលងាយដល់ការប្រាក់ខួរក្បាលរបស់អ្នកម្ខាងទៀតដែលហាក់ដូចជាខ្សោយហួសអត់ឡោះមិនមែនជាកន្លែងដែរយកអាវុធចាញ់ចូលបានដល់ស្រីទេជើងកបិតក៏វិក្បាលហួចចាក់ខ្លួនឯងមិនស្មានថាគេលងងដល់ថ្នាក់នេះសោះក្រាន់តាវុធខ្លាំងខ្លាចក៏មិនអាចមើលដឹងដែរទៅគិតដល់ស្លាប់ក៏ប្រហែលជាពួកគេមិនអាចដឹងថានៅអង្គម្ចាស់រ៉ាដូនីកបាននឹកដល់ល្បិចនេះត្រូវបានសុំឲ្យនៅអង្គម្ចាស់អេអាន់ត្រេរើកជើងស្មូនឬពូកែបំផុតមកស្មូនរូបកបិតពីដីឥដ្ឋរាប់សពដើមហើយបិទដោយផ្លាស្ទិកចាប់ជាមួយសាច់ដីឥដ្ឋនឹងប្រែពណ៌ភ្លឺរលោងរបស់រ៉ាដែរមកលាបបំផានពីលើហើយវាក៏លេចចាញ់រូបរាងដូចជាកបិតពិតពិតទាំងទំនន់នឹងរូបរាងមកលួចដកអាវុធរបស់ជនក្បត់ហើយនៅពេលដែលជនក្បត់ទាំងនោះប្រាកដនោះគឺប្រៀបដូចជាកាន់ដំដីធម្មតាដូច្នេះហើយទើបអ្នកម្ចាស់មិនពិបាកក្នុងការចាប់ខ្លួនពួកវាហើយបន្លំកូនចាស់ក្រុមមកកប់ចំនួនធ្វើឲ្យមេខេតកោភ្លឺភ្នែកពីបាត់ប្រហិនមិនស្កល់ភ្នំខ្ពស់មេខ្លោងចាប់ដាប់ដល់ភៀបប្រាជ័យហើយក៏ដឹងច្បាស់ថាការដែលឲ្យអ្នកម្ចាស់កាត់ទោសគឺរស់ពិបាកជាស្លាប់ហើយទោះបីជាស្លាប់ក៏ស្លាប់ដោយវេទនាដែរទើបសម្រេចចិត្តថាត្រូវដើរផ្លូវចុងក្រោយកំតាន់កិច្ចពីទឹកកំហុសនៅពេលនេះអ្នកអង្គម្ចាស់រឿងសង្ហាចាប់ច្បាច់មាត់ជន់ក្បាត់នៅពេលដែលដឹងពីវិធីធ្វើអត្តឃាតរបស់ពួកគេវ៉ារ៉ាន់កូក៏បញ្ញាប់ស្ទុះចូលមកហើយទាញស្រោមដៃស្បែកមកពាក់ភ្លាមមុននឹងមកជិតជន់ក្បាត់ប្រកំឡោះចាប់គ្រាកមេខេតកោចាប់ហើយកូនចៅនៅក្រាប់បង្កប់ក៏បញ្ញាប់ចូលមកជួយនៅវិនាទីបន្ទាប់វ៉ារ៉ាន់កូក៏ប្រើកូនដង្កៀបដៃតូចមួយមកឆ្កឹះថ្នាំពុលចេញពីមាត់របស់ខេតកោដល់ភាពប៉ិនប្រសប់បំផុតឯងគ្មានផ្លូវងាប់ដល់ស្រួលទេវ៉ារ៉ាន់កូក៏ប្រៀបដល់សម្ដែងកំណាច់ទៅបជាឲ្យគេយកខ្សែមកចងបរោះដែលជាជនក្បត់ឲ្យមកលុតជង្គង់នៅចំពោះមុខអ្នកអង្គម្ចាស់រ៉ាដូនីកដែលកំពុងតែឈឺពេញកំពោះអាប់រៀងស្ដាងចប់ទាំងដៃនៅហូរឈាមក៏ខ្លាក់យើងប្រាប់ឯងហើយថាឲ្យសុំទោសប្រជាជាតិរបស់ជើងទើបអាចទឹកសក់សពបានល្អតែបើឯងតែឯងហ៊ានប្រមាថប្រជាជាតិរបស់យើងដូចយើងប្រាំចឹងឯងសំងប់ដល់ធ្វើកំពើអ្នកអង្គម្ចាស់ចេញមកជាកំណាច់ទាំងដៃអាប់រៀងស្ដាងដែលកំពុងតែញុះទៅត្រឹតចប់ដឹងច្បាស់ថានេះកំពុងតែភ័យខ្លាចជាមួយហេតុការអកសលដែលកំពុងតែកាត់ឡើងនាំខេតកោទៅបឹងកពើទៅវ៉ារ៉ាន់កូដែលដឹងប្រតិយរបស់អ្នកអង្គម្ចាស់ប្រញាប់បញ្ជាកូនចៅឲ្យនាំមនុស្សថ្លាមធំទៅទទួលទោសភ្លាម
ទោះស្លាប់ទៅជាខ្មោចក៏ទោះបង្គំមកលើកលែងឲ្យត្រង់ដែរធ្វើជាខ្មោចបានស្រួលសិនទៅចាំអញគិតមកសងសឹកយើងអ្នកអង្គម្ចាស់ម្ចាស់បងមើលធីមីសនឹងអ្នកអង្គម្ចាស់ខ្សែរាជវង្សម៉ាដាទេប្រញាប់ចុះមករុកនៃរូអានិងរ៉ាដូនីកនៅពេលអ្វីៗត្រូវបានបញ្ចប់មួយក្បាច់នេះល្អណាស់ម្ចាស់បងសិនរិកពលសរសើរមិនស្មន់ថាម្ចាស់បងរបស់ខ្លួនជាមនុស្សដែលសម្បូរល្បិចដល់ថ្នាក់នេះសោះលោកនេះត្រូវអរគុណម្ចាស់បងអេអានត្រេនិងម្ចាស់បងនៃរូអាបើគ្មានត្រង់ទេក៏បាត់ខ្លាំងខ្លាចក៏មិនអាចធ្វើចេញដែរហើយបើមិនបានត្រង់នាំកម្លាំងមកចាត់ការជឿនក្បាត់ទាំងនេះឃើញថាវានឹងមិនងាយដែររបស់ត្រង់មានឈាមច្រើនណាស់ក្រៅពីបាត់ភ័យរីរិកាក៏ប្រញាប់ចាប់ដៃក្រាស់មមរបស់នៃអង្គម្ចាស់មកមើលទាំងត្រង់ញ័ររញ្ជួយទឹកភ្នែកក៏ស្រក់ចុះមកនាងក្តាប់ដៃមមថ្នមថ្នមមានអារម្មណ៍ថាខកខ្លាំងដែលត្រង់ត្រូវមហោឈាមព្រោះនាងភ្លេចអស់អារម្មណ៍ដែលខឹងស្អប់មុននេះញឹមអីទៅរីរិកាអ្នកម្ចាស់ក្តាប់ដៃទៅចាប់ហើយញញឹមតិចតិចត្រាំតានាងងាកមកសម្លឹងត្រង់ម្ដងត្រាំនាងឈប់សម្ដែងឫកពីស្អប់ត្រង់រ៉ាដល់នេះក៏បាត់អស់ភាពឈឺចាប់ខ្ញុំម្ចាស់សុំទៅកុំយំយើងមិនបានកាត់អីទេអងក៏មិនបានខកដែរអ្នកម្ចាស់ទេរៀនស្ដាងឲ្យចាប់នៅក្នុងត្រង់ពេញដល់ក្តីស្រឡាញ់រៀងទៅលិចបាត់នៅក្នុងប្រអប់ត្រង់ទទួលយកភាពកក់ក្ដៅពីអ្នកមកខាងទៀតដែលខានទទួលបានយូរណាស់មកហើយទឹកភ្នែកក្រមុំទៅស្រាក់ចុះព្រោះភាពរំភើបដែលបានមកពីភាពកក់ក្ដៅចូលមកបបោអងអាចបែកដងព្រោះតែយល់ថាគ្រប់យ៉ាងចាប់សពគ្រប់មានត្រឹមតែរឿងល្អដែលនឹងកើតឡើងបន្តទៅផ្លេចគិតដល់មនុស្សអាក្រក់ម្នាក់ដែរមិនតាត់អស់ជីវិតកំពុងតែសម្លឹងមករឿងស្ដាងដែលកែភ្នែកចង់អាឃាតរឿងក្រាស់ដែលប្រតិដភាពក្រហមច្រាស់ចាញ់ពីត្រង់បន្តពីត្រូវគប់មួយកបិតព្យាយាមក្រោកឡើងទាំងទៅដល់ខ្ចល់ត្រង់នឹងឈឺចាប់បំផុតក្នុងមួយជីវិតនេះនេះអមចាស់រត់ដូចនេះអាចារ្យខ្លាំងខ្លាយស្ទូវឹងទាំងត្រាប់ទៅដោះចាប់ដល់កបិតមុតស្រួយចាញ់ពីត្រង់សម្ដាមរោគរីរិកាដែរកំពុងតែត្រូវអកសាក្នុងរវឹកដៃយ៉ាងកក់ក្ដៅយ៉ាងរហ័សគេនឹងប្រាក់ខ្ចល់នឹងហាំចុងក្រោយដើម្បីពង្រត់មរុដដែរអ្នកអមចាស់ឆ្លាញ់ឲ្យត្រង់ឈឺចាប់អស់មួយជីវិតរីរិកាអ្នកអមចាស់អរដុតនេះឈាមក្រហមច្រាលហូរចេញមកពីក្នុងក្រាស់បន្តពីត្រូវចាក់មួយកបិតយ៉ាងជ្រៅជើងមាំក៏ចាប់ដើមទុនដៃក្រាស់ក៏បាត់កម្លាំងសឹងតែអាប់រឿងស្ដាងលែងចាប់ផាំងម៉ាឡេអូឆក់កំភ្លើងពីមែនថាយបាញ់ទៅជន់ក្បត់ដែលស្ទើរតែមិនមានដង្ហើមទំលុះបំពង់ក៏ស្រាប់នៅកន្លែងព្រោះខឹងខ្លាំងដែលគេប្រហែលមកធ្វើឲ្យរាងកាយរបស់អ្នកអមចាស់ទី4មានឈាមហូរអត់ទេអ្នកអមចាស់អត់ទេអត់ទេមិនក៏ត្រូវធ្វើបែបនេះឈាមច្រើនណាស់ជួយអ្នកអង្គម្ចាស់ផងរិទ្ធិកាស្រែកទៅសម្ដីយំនាងមិនស្មានថាអ្នកអង្គម្ចាស់ស្រាប់តែទីនាងចេញពីជ្រុងគ្រោះថ្នាក់ហើយត្រង់ក៏យកខ្លួនទៅរកជំនួយយ៉ាងនេះសោះដៃតូចញើខ្លាំងពេលប៉ះជាមួយឈាមក្រហមស្រស់ដែលចេះតែបន្តស្រក់ចុះមកឥតឈប់ឈរយើងមិនចង់ឃើញនាងឈឺចាប់ទៀតទេរិទ្ធិកាអូនឈឺចាប់ច្រើនហើយបើក្រាន់តែចង់សងខ្លះប៉ះពើកំហុសដែលត្រាប់ធ្វើដាក់អូនពីមុនមកតែពេលនេះយើងប្រហែលធ្វើខុសសន្យាហើយយើងមិនអាចមើលថែអូនបានទេរាជបុត្រកំឡោះតបទៅសម្ដែងខ្សែតែផ្នែកពើមានរបស់ត្រង់ប្រឹងសម្លឹងទៅនាងក្រមុំតូចខ្លាចថាបើបាត់ផ្នែកហើយគឺមិនងាយបើកផ្នែកសម្លឹងនាងវិញទេត្រង់មានបន្ទូត្រង់ជាអ្នកមានបន្ទូខ្លួនឯងថាតែកាត់ដៃខ្ញុំម្ចាស់រហូតត្រង់ថាមកលេងដៃខ្ញុំម្ចាស់ទេបាទត្រូវហ៊ានតែតែចាំខ្ញុំម្ចាស់បាទត្រូវហ៊ានតែប្លែកតែខ្ញុំម្ចាស់ខ្ញុំម្ចាស់នឹងស្អប់ត្រង់ម្ដងទៀតហើយខ្ញុំមិនកាប្រកាសជាឆាប់ស្លាញ់ត្រង់មែនតើហើយរឿងស្ដាងស្រែកយំខ្លាំងហើយអប់នៅអង្គម្ចាស់ជាប់បេះដូងតូចដូចត្រូវគេច្បាច់ខ្ទេចខ្ទីទៀងត្រាំមិនបានពេលឃើញមនុស្សដែលខ្លួនស្លាញ់ត្រូវឈឺចាប់នាងត្រាំមិនបានពេលដែលឃើញឈាមរបស់ត្រង់ហូរ
ទោះជាកន្លងមកនាងខឹងស្អប់ចង់ចាញ់អភិតពីត្រង់តែនាងក៏មិនដាច់ធ្វើចិត្តខ្លះហានឈប់ស្លាញ់ត្រង់ម្ដងណាឡើយសឹមទៅរីករាយកាសន្យាមួយនេះបងធ្វើមិនបានទៀតហើយរៀងក្រៃពតដល់សម្លេងស្អកស្រាប់ទៅដដៃធំមកបាត់បង់កម្លាំងសឹងរបត់ចេញពីដៃទៅបាត់បង់អស់ភាពកាក់ក្ដៅដែលត្រង់ធ្លាប់ក្រសោបចាប់ជំនួសដែលភាពឯកាអត់ទៅខ្ញុំបញ្ជាក់ពិតប្រោមអត់ទៅឆាប់ហើយរីចពេតមកហើយនាំអ្នកមកចាប់ទៅព្យាបាលសម្លេងកម្លោស្រែកឡើងដល់ភាពស្រស់ស្អាតប្រណាំងជាមួយសម្លេងយំរបស់រីរីកាដែលនាងក៏ខំខ្លាំងសឹងតែខ្ចាល់នៅពេលបន្តទីយទី4ត្រូវគេនាំទៅយ៉ាងរហ័សធ្វើឲ្យរៀងតូចចាប់បាច់ប្រលែងដៃដែលត្រង់ក្តាប់ចាប់ទាំងមិនដាច់អាឡៃនាងយំហើយប្រឹងរត់តាមត្រង់ចង់ដឹងថាត្រង់បានសឹកឬអត់អ្នកអម្ចាស់អ្នកអម្ចាស់រិទ្ធិការសាយយំពេលដែលរៀងក្រាស់ត្រូវនាំចូលទៅក្នុងរាជដំណាក់ហើយបាត់ទ្វារចិត្តឈឹងធ្វើឲ្យក្រមុំតូចទន់ខ្លួនឈោះលេងនឹងរិទ្ធិការក្រាក់ឡើងឈប់យំទៅគឺមកពីខ្ញុំម្ចាស់មែនទេខ្ញុំម្ចាស់ធ្វើឲ្យអ្នកអម្ចាស់រត់ដូចមានគ្រោះថ្នាក់រិទ្ធិការយំហើយងាកមកអាប់មើលធីមីដែលតាំងចិត្តថាមកលួងនាងឈឺចាប់នៅត្រង់ប្រអប់ទ្រូងហើយក៏ខឹងខ្លួនឯងដែលធ្វើឲ្យអ្នកអង្គម្ចាស់មានគ្រោះថ្នាក់បើមិនព្រោះតានាងនៅអង្គម្ចាស់ក៏មិនត្រូវឈឺខ្លួនបែបនេះដែររ៉ាដូនិកត្រង់ស្រឡាញ់នាងខ្លាំងណាស់រិទ្ធិការសម្ដែងក្រឡូរបស់អ្នកអង្គម្ចាស់នៅរូអែប៉ូឡាំងហើយយ៉ាសិនពូស្វាយដំណាក់អាកាសសំទោសយើងជឿថានាងដឹងច្បាស់ពីអត្តន័យរបស់វាត្រង់អាចធ្វើដល់ត្រាក់នេះបើនាងនៅតែចិត្តត្រង់មិនព្រមលើកលែងទោសនាងពិតជាមនុស្សបែកដងថ្មហើយរ៉ាដូនិកត្រង់អាចក្តាប់កបិតដែលមានមុខស្រួយដើម្បីនាងរងកបិតដើម្បីនាងទាំងដែលត្រង់លះបង់អាក្រោះឲ្យទៅនាងរួចហើយតែព្រោះខ្លាចថានាងត្រូវឈឺចាប់ទៅប្រឹងយកខ្លួនទៅរងទាំងខ្លួនត្រង់គ្មានរបាំងការពារសពតែបន្តិចនាងម្ចាស់ទី2ប៉ូឡាំងព្រមជាមួយកែផ្នែកប្រកបពជាសំឡឹងមកនាងក៏បំដាស់កំពុងតែអង្គុយយំត្រង់ដឹងថានាងឈឺចាប់តែបើមិនប្រាប់នាងឲ្យច្បាស់នាងនៅតែមិនអាចយល់ពីក្តីស្រឡាញ់របស់អ្នកអង្គម្ចាស់ដដែលសំទោសរិទ្ធិការខំមកខ្លួនឯងសឹកដាច់នាងសំទោសអ្នកដែលត្រូវហូរឈាមព្រោះនាងស្រីតូចនឹកដល់ពេលដែលអ្នកអង្គម្ចាស់ចូលមករកនាងហើយយកអាវពោមាសនោះមកពាក់ឲ្យនាងយ៉ាងទន់ភ្លន់ហើយក៏ប្រាប់ថាធ្វើគ្រប់យ៉ាង13នាងសំទោសប្រតិខ្ញុំម្ចាស់តើអ្នកអង្គម្ចាស់ត្រូវមានរបួសបែបនេះបបដើបានខ្ញុំម្ចាស់សុំជឿអ្នកដែលឈឺជំនួសត្រង់ការដែលមកអង្គុយចាប់ដំណឹងរបស់ត្រង់ខ្ញុំម្ចាស់ជឿខ្ញុំម្ចាស់ពិតជឿវត្តនីខ្លាំងណាស់ឈឺចាប់ខ្លាំងណាស់ចង់ឲ្យត្រង់ឆាប់ដឹងខ្លួនវិញតែក៏គ្មានវិធីក្រៅពេញក៏រងចាំរីកាយំសសឹកនាងឈឺចាប់ហើយក៏ខើចិត្តខ្លាំងពេកដែលនឹកទៅដល់ឈាមរបស់អ្នកអង្គម្ចាស់ដែលកំពុងតែស្រក់ចុះមកនឹកដល់ពេលដែលត្រង់ព្យាយាមក្តាប់ដៃរបស់នាងចាប់ទាំងគ្មានកម្លាំងហើយគ្មានស្មារតីអ្នកអង្គម្ចាស់បើត្រង់មិនដឹងខ្លួនទេខ្ញុំម្ចាស់នឹងមិនលើកលែងឲ្យត្រង់ទេសំវកុំទៅណាចៅខ្ញុំម្ចាស់3ថ្ងៃក្រោយមកតបផ្នែកក្រាស់បាក់ឡើងសឹមសឹមពេញដល់ធម្មពលក្រៅពេលដែលដេកអស់ជាច្រើនថ្ងៃក្រៅពីការបាក់ភ្នែកមនុស្សដំបងដរិជ្ជបកំឡោះបានឃើញគឺរឿងទុយស្ដាងរបស់រីតិកាកំពុងតែកេងលក់ក្បាច់ត្រង់អូរីជ្ជបកំឡោះផ្លាត់មាត់នៅពេលដែលជ្រុលប្រែខ្លួនហើយទៅចាំមុខរបួសតែក៏ដូចជាដាស់រៀងទុយឲ្យភ្ញាក់យ៉ាងអញ្ចឹងអ្នកអម្ចាស់ត្រង់ដឹងប្រកែកហើយរីតិកាពោលដល់ស្នាមញញឹមពេលដែលឃើញរឿងក្រាស់បាក់ភ្នែកភ្លឺថ្លាសម្លឹងមកកាន់នាងខ្ញុំម្ចាស់ទៅតាមពេទ្យមកសុំត្រង់ចាំបន្តិចក្របំទុយស្ទើរវងចាញ់តែក្រៅតែអ្នកអម្ចាស់ក៏ទាញដៃមកវិញ
យើងស្រេចទឹកសំឡេងខ្សាក់ខ្សារបស់អ្នកជំងឺរូបសង្ហាពលឡើងព្រមទាំងសំឡេងរៀងតូចដល់កាយភ្នែកស្រទន់ទៀមទាការយកចិត្តទឹកដាក់អចាំខ្ញុំម្ចាស់ទៅយកមកថ្វាយរីកាស្ទូវឹងទៅចាក់ទឹកហើយប្រញាប់មករត់រៀងត្រាស់ដល់ដីស្ងៀមព្រមទាំងរបួសរងចាំការមើលថែពីក្រមុំតូចរ៉ាដូនិកញញឹមស្រស់ការលះបង់សាច់ឈាមដើម្បីមនុស្សដែលខ្លួនស្រឡាញ់លទ្ធផលដែលទទួលបានគឺល្អបំផុតមិនត្រឹមតែអាចធ្វើគេមានក្តីសុខតែក៏អាចទទួលបានក្តីស្រឡាញ់ពីគេវិញដូចគ្នាអ្នកអម្ចាស់រីកាបញ្ចប់អ្នកដែលកំពុងតែដេកស្ងៀមថ្នមថ្នមមួយមួយដល់ក្តីបារម្ភតែអ្នកម្ខាងទៀតបែរជាមិនព្រមក្រេបទឹកដល់នាងខំចាក់មកសោះបងពិបាកផឹកណាស់រីកាជួយបងបន្តិចមកបងស្រេកទឹកសម្ដែងត្អូញត្អែព្រមជាមួយទឹកមកកំសត់ធ្វើនាងក្រមុំអត់អាណិតមិនបានពិតមែនអ្នកព្យាយាមបញ្ចប់ទឹកទៅរីកច្បិតម្ដងទៀតតែត្រង់នៅតែមិនមានសញ្ញាថាអាចទទួលបានឡើយរឿងស្ដាក់ដកដង្ហើមធំទាំងភ័យព្រួយនៅពេលដែលអ្នកអង្គម្ចាស់ក្អកហើយប្រាប់ថាស្រេកទឹកតែនាងគ្មានមធ្យោបាយបញ្ចប់ត្រង់បានចុងក្រោយក៏បានតែយំតិចតិចម្រាបដៃសាឡូនអង្អែលផ្ទៃមុខសង្ហាថ្នមថ្នមដល់ក្តីបារម្ភហើយក៏ចាប់កែទឹកមកអបពេញមាត់ទៅបបោមាត់តូចប្រថាប់លើមាត់ត្រាស់ហើយបង្ហូរទឹកឲ្យជ្រាបតាមបបោមាត់របស់ត្រង់13ឲ្យចូលទៅក្នុងបំពង់កោដែលកំពុងតែស្ងួតរីងរៃរបស់អ្នកម្ខាងទៀតកែភ្នែកទាំងពីរប្រសពគ្នាហើយសម្លឹងគ្នាទៅវិញទៅមកចរន្តស្នេហាឆ្លងកាត់បេះដូងរៀងរៀងខ្លួនរីរិកាមានអារម្មណ៍ថាអៀនទៅប្រញាប់ក្រោកឡើងតែក៏ត្រូវប្រអប់ដៃមមអាប់ចាប់មិនឲ្យនាងក្រោកចេញហើយបន្តស្នាមដល់គូឲ្យឆ្លក់វង្វេងនោះទៀតអ្នកអម្ចាស់ត្រង់ក្រុមទៅទៀនដែរភ្ញាក់ផ្អើលនៅពេលដែលរៀងខ្ពស់ស្រាប់តែកលាក់ខ្លួនមកសង្កត់នាងហើយឲ្យនាងនៅក្រោមល្វែងទ្រុងរបស់ត្រង់វិញម្ដងត្រង់ក៏ហាក់ខ្ញុំអម្ចាស់ការប៉ិតត្រង់បានឈឺដល់ថ្នាក់ក្រោករួយទេរីរិកាតវ៉ាបែបងងក់ប្រើបន្តពីថ្ងៃដែរអ្នកអម្ចាស់រងមួយកំបិតជំនួសនាងមកត្រង់ក៏ហាក់ដូចជាទន់ខ្សោយត្រូវការឲ្យនាងមើលថែយកចិត្តទឹកដាក់គ្រប់ពេលហើយនេះមើលចាស់ស្លាប់ហើយនាងចាញ់ល្បិចកោរបស់ត្រង់ទៀតហើយមែនទេយើងមិនបានកុហកអូនទេតែយើងជាសះលឿនចាស់នេះក៏ព្រោះតែមានអ្នកមើលថែគួរស្នាញ់បែបនេះនោះអីឲ្យតើអូនព្រមលើកលែងទៅឲ្យយើងទោះត្រូវកាប់ដាប់កបិតក៏យល់ថាសមតម្លៃដែររីរិកាយកម្រាមដៃទៅសាឡូនមកដាក់លើបបោមកក្រាស់ជាសញ្ញាសុំឲ្យត្រង់ពលពាកទាំងបន្តទៀតតែត្រង់រងជាមួយខ្ញុំម្ចាស់មើលកបិតខ្ញុំម្ចាស់ក៏ឈឺចាប់ស្ទើរស្លាប់ទៅហើយបើត្រង់ឈឺចាប់ខ្លាំងជាងនេះខ្ញុំម្ចាស់អាចស្លាប់បានរីរិកាប្រាប់ដោយសំឡេងខ្សែក្រាន់តែនឹកដល់ឈាមរបស់រៀងខ្ពស់ដែលស្រក់ចុះព្រោះនាងបេះដូងរបស់នាងក៏ឈឺខ្លាំងណាស់ទឹកភ្នែកក៏មិនអាចហាមមិនអាចស្រក់ចុះមកបានកុំយំអីព្រោះយើងសន្យាចំពោះខ្លួនឯងហើយថាមិនធ្វើអូនយំទៀតទេនាងម្ចាស់លើកហាត់រឹងមកមកជូតទឹកភ្នែកឲ្យនាងក្រមុំថ្នមថ្នមហើយញញឹមដាក់រៀងស្ដាងពេញដល់ក្តីស្រឡាញ់ព្រះហាត់ត្រង់មានរបស់ប្រទឹកខ្ញុំម្ចាស់ក្រុមតូចចាប់អាប់ដាច់ក្រាស់មកមើលនឹកដល់ពេលដែលត្រង់ក្តៅកបិតដាស់មុតស្រួចព្រោះនាងរីរិកាអត់មិនបាននឹងរំជួលចិត្តស្នាមរបស់នេះវានៅធ្វើជាងចង់ចាំថាមនុស្សស្រីតាម្នាក់គឺរីរិកាជូលីណូជាមនុស្សដែលយើងស្រឡាញ់បំផុតហើយយើងនឹងការពារនាងដល់ជីវិតសំទោសបងធ្វើអូនជួយចាប់ច្រើនពេកហើយត្រង់ក៏ដឹងដែរមែនទេត្រង់ទាំងកំណាច់ទាំងព្រៃផ្សាយដាក់ខ្ញុំម្ចាស់ហើយក៏ល្បិចច្រើនទៀតផងរីរិកាតបបែបងងក់ហើយធ្វើហឹសងាកមកចាញ់ទាំងបបោមាត់ញយចាញ់ជាស្នាមញញឹមស្រស់មកយើងមកល្បិចច្រើនធ្វើមិននឹងអាចឲ្យក្មេងក្បាត់រឹងដូចជាអូនមកនៅក្បែរទៅបើស្រេចអូនណារីរិកាតទៅត្រូវធ្វើជាព្រះជាយារបស់ជើងណាលឺទេណាម្ចាស់លងលងព្រមទាំងជាពិតច្រមុះលើតពតទៅរបស់នាងខ្ញុំម្ចាស់គួរតែបានសងសឹកត្រង់ខ្លះទៅស្មារភាពគិតចង់សងសឹកជាម៉េចចង់ទៅចោលយើងបបោមាត់ក្រាស់ត្រូវបិទចាប់ដោយបបោមាត់តូចតុនតុនរបស់នាងក្របំថ្មិញតូចតូចរបស់នាង
ក៏ខំលើមាត់ធំតិចតិចទាំងខ្នាញ់បើដឹងថាអូនសងសឹកបបបាត់នេះឲ្យសងសឹកជួយតែពេលនេះដល់ពេលរបស់បងវិញម្ដងហើយអាអាឆាប់ឆាប់ឆាប់ដៃតូចទុកមុខសង្ហាចាប់ពេលដែលអ្នកអង្គម្ចាស់អោមករកផ្លាស់កោសោះខ្ចីរបស់នាងក្រែងត្រឹងត្រូវរបស់មិនមែនឬពេលនេះត្រឹមកំពុងតែឈឺបងជាហើយប្រាប់ហើយមែនទេបើមិនជឿសាក់មើលក្បាត់ណាអើហើយស្លាប់ហើយអ្នកអង្គម្ចាស់ត្រឹងធ្វើបាបអូនទៀតហើយរីរិកាស្រែកដាក់មុខសង្ហាតិចតិចពេលដែលអ្នកអង្គម្ចាស់អោមកមកថាថាថាលើកញ្ចឹងករបស់នាងតែដៃតូចសលូនក៏អាប់រៀងក្រាស់ចាប់ដោយខ្លាចរបេះទោះដឹងច្បាស់ថាអ្នកមកខាងទៀតនឹងមិនមានថ្ងៃទៅណាចោលនាងតែនាងនៅតែធ្វើឲ្យប្រកាសចិត្តថាគឺអ្នកអង្គម្ចាស់កំពុងតែនៅក្នុងរវឹងដៃរបស់នាងតាម្នាក់ហើយនាងតាម្នាក់ប៉ុណ្ណោះដែលអាចនៅក្នុងបេះដូងរបស់ទ្រង់បងស្រឡាញ់អូនរហូតរីរិកា